ភ្លើងគឺជាប្រតិកម្មគីមីរបស់មនុស្សដែលមានវ័យចំណាស់មួយការតែអុកស៊ីសែនកម្ដៅនិងចំហេះនៅក្នុងការសិក្សាអំពីភ្លើងនៅក្នុងស្ថានីយអវកាសអន្តរជាតិនោះបានបង្ហាញថាភ្លើងនៅក្នុងអវកាសគឺពិបាកនៅក្នុងការព្យាករណ៍និងមានភាពគ្រោះថ្នាក់ខ្លាំងជាងនៅលើផែនដីរបស់យើងនៅលើផែនដីរបស់យើងនេះនៅពេលដែលភ្លើងឆេះនោះវាធ្វើឲ្យបរិយាកាសដែលស្ថិតនៅក្បែរវានោះឡើងក្តៅធ្វើឲ្យកើតមាននៃការរីកមាននៃខ្យល់ដែលធ្វើ
ដែលមានសីតុណ្ហភាពក្តៅហោះឡើងលើដំណើរការនេះធ្វើឲ្យកើតមាននៅអុកស៊ីសែនជាច្រើនដើម្បីទ្រទ្រង់ចំហេតុនៃភ្លើងរហូតដល់អស់ថាមពលហើយលំហូរនៃខ្យល់ឡើងលើបែបនេះធ្វើឲ្យអណ្ដាតភ្លើងមានរាងដូចជាដំណក់ទឹកប៉ុន្តែនៅក្នុងលំហអ្វីៗគឺមានការប្រែប្រួលសម្រាប់អណ្ដាតភ្លើងដោយសារតែគ្មានទំនាញរបស់ផែនដីនោះគ្មានទំនាញធ្វើឲ្យខ្យល់អាចរីកមានប៉ុន្តែមិនអាចធ្វើការហោះឡើងលើបាននោះទេ អណ្ដាតភ្លើងនៅតែបន្តកើតមានឡើងដោយសារតែការសាយភាយនៃអុកស៊ីសែនដែលម៉ូលេគុលរបស់វាអណ្ដាតចូលទៅក្នុងអណ្ដាតភ្លើងនោះការបាត់បង់នៃលំហនៃខ្យល់ដែលមានសីតុណ្ហភាពខ្ពស់ឡើងលើបែបនេះធ្វើឲ្យអណ្ដាតភ្លើងដែលស្ថិតនៅក្នុងដែនដែលគ្មានទំនាញបែបនេះគឺមានរូបរាងជាស្វែអណ្ដាតភ្លើងបែបនេះគឺអាចស្ថិតនៅបានយូរទោះបីជាមិនសូវមានអុកស៊ីសែនក៏ដោយ ហើយការឆេះរបស់វាក៏ប្រើរយៈពេលយូរដូចគ្នានៅក្នុងការសិក្សាមួយបានបង្ហាញថាអណ្ដាតភ្លើងដែលមានរាងស្ពែនេះអាចคล้ายខ្លួនទៅជាCool Flame ឬអណ្ដាតភ្លើងត្រជាក់Cool Flame ឬអណ្ដាតភ្លើងត្រជាក់នេះអាចបង្កើតនៅប្រតិកម្មគីមីផ្សេងអំពី Hot Flame ឬអណ្ដាតភ្លើងក្តៅការរកឃើញនេះអាចនាំមកកើតមាននៅការបង្កើតនៅម៉ាស៊ីនដោយប្រើបច្ចេកទេសថ្មីដែលមានប្រសិទ្ធភាពខ្ពស់ជាងមុនហើយក៏អាចជួយនៅក្នុងការបង្កើតនៅសមាសធាតុដែលមានសុវត្ថិភាពខ្ពស់នៅលើផែនដីរបស់យើងផងដែរ